Một bị phụ thuộc hàng cái thôi cứ cái là có làm nắm muôn lệch thì đết cái sắp làm buồn đại chỉ cái là có cái thà rộp bọc bất mình cầm rất trầm trời cho bà lúa mình cái thà sai của bắt bất bất cót cái đôi chỉ mình chậm nặng nặng cho bà lúa nực nông sát thà bắn mùi thầy bà tạm lý giá ca bằng ho dàng chả ơn chỉ bằng tòa bất tòa bì xâm nặng promoter lục bang cái giá cái đôi chỉ nẹ riêng trong cam thi lục nơi lịch đá cái đôi chỉ và thiên riêng trăm cục công cư lục mô ni bàn bằng ho chỉ bật to bật to hay bảo màn thường ngày này bằng bồn và bảo màn thường ngày này khơi tham miên cạp cục công mình chết trời sao chứ mùi nâng nẹ đẹp trời châu khuôn một xoa cung chứ mùi nâng cái lá co làm nằm muôn lệch này và cứ miên ca lực lăng tha đặt cái lá co này cái lá co nó không phải tùm ngân học sập cái lô gram nâng cứ đã mình chết trời bần tay xâm rạp thường ngày tí mà phay bà tìm mà phải bay khai công phép chân bị bỏ nó phải buồn ít bàn cho bà ca hỏi bà cho bà ca hỏi cứ cái là có không ai mùi rút đài nâng trời chỗ một bậc cuốt xoa cùng cái là có lũng đập lịch bì tùm ngôn học sắp mùi kg một bì bỏ tay thay bà xâm rắp bong bôn riêng bình thu ca tan tăng tích đại xa tài ca bậc cuốt đò cực rác đầy dương rôn trăm cả lòng tư nơi ai tức đây ô xa lý dương khó chật mà đo hỏi bần tài sẵn khâm tha ca bậc cuốt mùi ní đại bật bật tư nơi lơ tức đây này bà rê chê này chạc ca mà chía riếp chom đòi ca mệt thi côn khám ai nâng riếp chom đòi sản thân tu tu khám ai mùi nâng thua ai bong bôn pinh chất xa chết mây mà đong tiệt bà xa chết mây mà đong tiệt xâm rắp cái lá cỏ đài nâng châu khuôn mà xoa cùng chứ mùi nâng cái lá cỏ làm nằm muôn lê thì đẹp cái sập bằng buồn ní chia nó nát trong nâng chùm riệp bằng tay trong trong chùm riệp chun bóng phôn ở skoa cho bác sân môn nâng skoa cái lá cỏ không ai chia nó nà trong trong ai bóng phôn bán đăng thát nẹ ná chia làm nằm muôn lê hay làm nằm muôn lê muôn lê ní miên cầm rật và bà nà miên chùm niên như có miên sai của bắt rồi có chùm nắp nạ lê bà mát nơi ai bà đề thầy bà nơi ai bà đề thầy chẳng dương trời xóa đại cụ dương trời xóa là cái lá có một bì sọc kê sân và một bì kết sọc kê sân bà khi chông chùm riêng bóng phôn ha xâm rạp cái lá có làm nằm muôn lệch ní cứ chia cái lá có rồi bọc bất bọc kê hai bóng phôn hay cái lá có rút ní bà dùng trời tam cái hai tha sát tha ban ông ca rồi có sát tha ban bò mùi thay bị phúc lốc á ban chặt chùm nạp thân ạ cái lá có làm nằm muôn lệch thì đẹp cái sắp bóng buôn ní chọp chùm nạp thân ạ bà chọp chùm nạp thân ạ lệch bì bà lệch bì nơi bị kram sắp lệch kết nơi bị kram sắp lệch kết mù cài bà bóng phôn thlop score sắp lệch cho bà nè hai có thlop score rõ thang đài chẳng mê này tha cái lá có kết sắp lệch kết mù cài lệch mũi cái lá có làm nằm muôn lệch thì đẹp ní cứ quạt chùm nạp thân ạ lệch bì nẹ đề lệch bấy cứ rõ thang chẳng mê này tha cái lá có rút ní bà dân dêm bì ranking bò đà bà dục âu bọt thái cứ dân khởi ná quát cầm rật phù chinh rọt thang để tiệt bà cầm rật phù chinh rọt thang để tiệt chẳng hai bàn chia dương riêng bộ bà rô nẹ đại trái xoa cung là nam môn lệch nước đáy bằng phồn cứ bộ bà để xa trái tí mũi cả làng coi dương về riêng sọt đáy tí phí cảm ơn thị thông thông miền trán tí bấy cứ kể là co bà chấp bón cứ dương miền ca chọp công tra cái đồ chí cá nặt bà cuốt tạm sản ní tu riêng riêng khuôn chẳng hãy thôi nè đẹp trong cầm thi riêng cái nhanh khuôn tích bà riêng cái nhanh khuôn tích nông cá chặt chai như rô nè ná để xa xóm xoa cung cái lá có là nam môn lệch nâng bà xâm rắp là nam môn lệch cứ bà chấp bón cứ kê miên à dụ bà à dụ mà phay pram cho nám bà pinh là pinh cầm lắng á pinh cầm lắng cái lá có rung cứ pinh cầm lắng đại chung mũ đám đại chung mũ đám bà quát nâng cứ là nam môn lệch bà là nam môn lệch đại chia cái lá co đại một vì sông khá bà Nataphon sông khá hay quạt cát nơi ngay thì đập bay khai buôn cho năm một con bà bố rồi cao sắp rộng bay bà một con bà bố cao sắp rộng bay hay mà đo nâng bê nít ca bà quốc bà quốc nâng cứ trả ơn cô xong hỏi bà trả ơn anh dị bà nà chìa ca bà quốc chắc tôi mới cứ
គាត់ឈ្នះរហូតដល់133ហើយនៅក្នុងការឈ្នះរបស់គាត់133លើកហ្នឹងគឺគាត់ប្រដូលដៃគូឲ្យសន្លប់ហ្នឹងចំនួន7លើកបាទ7លើកស្មើ2នឹងចាញ់17បាទជាការប្រកួតដែលចាញ់តិចឈ្នះច្រើនបាទឈ្នះច្រើនហើយសម្រាប់ស្នាដៃរបស់គាត់ហ្នឹងគឺមានច្រើនណាស់គិតត្រឹមម៉ោងនេះគឺគាត់មានខ្សែក្រវ៉ាត់រហូតទៅដល់បាទខ្សែក្រវ៉ាត់រហូតដល់4គ្រឿងបាទខ្សែក្រវ៉ាត់4គ្រឿងសាកវត្ត4គ្រឿងហើយការចូលហ្វឹកហាត់មួយថ្ងៃរបស់ឡាណាមួនលេកនេះគឺគាត់ចូលហ្វឹកហាត់តាំងពីអាយុ7ឆ្នាំបាទអាយុ7ឆ្នាំបាទនេះជាមូលហេតុដែលគេខ្លាំងអញ្ចឹងហើយបានសហព័ន្ធគុនខ្មែរក៏ដូចជាអ្នករៀបចំកម្មវិធីក៏ដូចជាអ្នកឧបត្ថម្ភកម្មវិធីនៅក្នុងប្រទេសយើងចាប់ផ្ដើមចាប់អារម្មណ៍ទៅលើការបណ្ដុះថ្នាល់អញ្ចឹងកីឡាករខ្លាំងនៅពេលនេះជាក់ស្ដែងដូចជាឡាណាមួនលេកហ្នឹងគឺមិនមែនគាត់កើតមកខ្លាំងទេគឺគាត់ចូលជំរុំហ្វឹកហាត់តាំងពីអាយុ7ឆ្នាំឯណោះបាទអញ្ចឹងបានជាធ្វើឲ្យគាត់មានភាពជោគជ័យខ្លាំងហើយកីឡាករឡាណាមុនលេកនេះខ្សែក្រវ៉ាត់គាត់គឺមានបាទខ្សែក្រវ៉ាត់មាន4បាទខ្សែក្រវ៉ាត់មាន4ដែលខ្សែក្រវ៉ាត់2ចេញមកពីរាជាដំណើនបាទរាជាដំណើនពីខ្សែតឯងបាទរាជាដំណើនពីខ្សែតឯងហើយជាម្ចាស់ខ្សែក្រវ៉ាត់ S1 នៅឆ្នាំ2019 2022គាត់ឈ្នះខ្សែក្រវ៉ាត់ WMC មួយខ្សែបាទហើយអ្វីដែលជោគជ័យបំផុតនឹងគឺគាត់ឈ្នះធ្លាប់ជាប់ជាកីឡាករឆ្នាំប្រចាំឆ្នាំបាទធ្លាប់ជាកីឡាករឆ្នាំប្រចាំឆ្នាំនៃប្រទេសថៃបាទនៅឆ្នាំ2021ហើយក៏ជាកីឡាករឆ្នាំប្រចាំសង្វៀនរាជាដំណើរនៅក្នុងឆ្នាំ2023នេះដែរបាទថ្មីថ្មីហ្នឹងបាទមិនទាន់ធ្លាក់ទៅណាទេហើយការប្រកួតរបស់ពួករបស់ឡាណាមុនលេកនេះភាគច្រើននៃការប្រកួតរបស់គាត់គឺនៅក្នុងប្រទេសថៃនិងប្រទេសជប៉ុនគូប្រកួតដែលគាត់ធ្លាប់ជួបនឹងគឺច្រើនជាតិសាសផ្សេងគ្នាហើយភាគច្រើនគឺគាត់ឈ្នះបាទសម្រាប់កីឡាករថៃលំដាប់គឺកីឡាករឡាណាមុនលេកនេះគាត់ប៉ះគ្រប់គ្នាស្ទើរតែគ្រប់គ្នាឲ្យតែគីឡូ60 61 59នេះគឺឡាណាមុនលេកនេះគឺគាត់ប៉ះស្ទើរតែគ្រប់គ្នាហើយបាទនៅក្នុងនោះកីឡាករដែលបងប្អូនដែលនិយមតាមដានបដាល់អាចធ្លាប់លើឈ្មោះក្នុងនោះមានកីឡាករសមីងដេតណូអានវ៉ាត់ជីមបាទកីឡាករដូចជាកីឡាករម៉ៃសុតដែលគាត់ធ្លាប់មកវាយនៅកម្ពុជាយើងដែរដែលនៅថៃគេដាក់ឈ្មោះគាត់គឺកីឡាករដូចជាឌួងសំភុងបាទនៅថៃហើយឆហ្វាបាទឌួងសំភុងចិត្តមឹងនុនហ្នឹងដែលខ្មែរយើងហៅថាម៉ៃសុតហ្នឹងក៏ធ្លាប់ជួបជាមួយនឹងកីឡាករឡាណាមុនលេកហ្នឹងដែរក៏មិនអាចឈ្នះឡាណាមុនលេកដែរគឺគាត់ចូលឈ្នះទៅលើកីឡាករឌួងសំភុងបាទនៅក្នុងនោះមានមង្គលខៀវបាទសក់មង្គលខៀវសសម័យបាទក៏ធ្លាប់ចាញ់ក្រុមបច្ចេកទេសរបស់កីឡាករឡាណាមុនលេកនឹងដែរមានកីឡាករឆហ្វាបាទមានប៊ូគៀវប៉ប៉ៃអ៊ីនមានច្រើនសត្វតែជាកីឡាករលំដាប់នៅឯប្រទេសថៃនឹងគឺថាมันអាចឆ្លងឬរំលងបាទរំលងកីឡាករឡាណាមុនលេកនេះទេអញ្ចឹងហើយបានជា credit របស់ឡាណាមុនលេកនេះគាត់ឡើងទៅដល់កម្រិតលេខ2បន្ទាប់ពី super leg នៅក្នុងប្រទេសថៃបាទនៅក្នុងប្រទេសថៃសម្រាប់អ្វីដែលជាការប្រកួតចុងក្រោយរបស់គាត់នៅសង្វៀនសម្រាប់ការប្រកួតបាទសម្រាប់ការប្រកួតរបស់គាត់5ប្រកួតចុងក្រោយគឺគាត់ឈ្នះទាំងអស់បាទឈ្នះទាំងអស់5ប្រកួតចុងក្រោយនៅក្នុងនោះប្រកួតនៅថ្ងៃទី12ខែ2ឆ្នាំ2024កន្លងទៅថ្មីនេះគឺនៅឯទឹកដីប្រទេសជប៉ុនបាទយកឈ្នះដោយពិន្ទុហើយនៅថ្ងៃទី23ខែ12ឆ្នាំ2023គឺគាត់យកឈ្នះកីឡាករភូមាដោយពិន្ទុបាទនៅរាជាដំណើរហើយនៅថ្ងៃទី30ខែ9ឆ្នាំ2023គាត់ជាវគ្គផ្ដាច់ព្រ័ត្រតែប៉ះជាមួយនឹងសមាធិសមីងដេតនៅអនុវត្តតាមខ្សែក្បាត់គឺគាត់យកឈ្នះដោយពិន្ទុទៀតហើយនៅថ្ងៃទី26ខែ8ឆ្នាំ2023គឺជួបជាមួយនឹងបូគៀវប៉ប៉ាអ៊ីននៅក្នុងវគ្គ4អ្នកចុងក្រោយវិលជុំខ្សែក្បាត់រាជាដំណើរដូចគ្នាដែរគឺគាត់ចុះឈ្នះបាទនេះជាការប្រកួត5ប្រកួតចុងក្រោយរបស់គាត់ហើយក្នុងចំណោម5ប្រកួតចុងក្រោយគាត់ជួបជប៉ុន2បាទជប៉ុន2គឺឈ្នះជប៉ុនទាំង2បាទអញ្ចឹងមានន័យថាឡាណាមុនលេកនេះអាចបញ្ជាក់ជូនបងប្អូនថាជារបស់ពិតហើយជំនាញស្អីដែលខ្លាំងរបស់ឡាណាមុនលេកឡាណាមុនលេកនេះគឺគាត់មានចំហឆ្វេងបាទមានចំហឆ្វេងទាត់ធ្ងន់បាទទាត់ធ្ងន់ហ្នឹងគឺគាត់មិនទាត់ក្រោមក៏មិនទាត់លើដែរភាគច្រើនគឺគាត់ទាត់នៅពោះទឹកនេះចឹងយានី
អញ្ចឹងទាត់ឆ្វេងមាត់ឆ្វេងមាត់ត្រង់ទៀតភាគច្រើនគឺគាត់មាត់ឆ្វេងត្រង់ទាត់កាត់ត្លាចគឺធ្ងន់ធ្ងន់ហើយបាធុនខ្ញុំគិតថាកីឡាកររូបនេះដូចជាមិនធុនប្រមាណទេប៉ុន្តែគាត់ចាញ់អាវុធធ្ងន់ហើយខ្ញុំជឿថាការប្រកួតដែលនឹងប្រកួតនៅខ្មែរគាត់ជាអ្នកថយទៀតបាទជាកីឡាករមិនមែនជាកីឡាករធុនពេកទេប៉ុន្តែគាត់ធ្ងន់ហើយជាកីឡាករដែលវាយរបៀបក្បាច់មួយមួយថយថយទាត់ថយម៉ាត់បាទមិនមែនជាកីឡាករដែលដើរចូលទាត់ឬក៏ដើរចូលម៉ាត់ទេសម្រាប់កីឡាករឡាណាមុនលេខនេះនេះគឺត្រួតត្រាអំពីកីឡាករឡាណាមុនលេខឥឡូវបងប្អូនទន្ទឹងរង់ចាំថាចង់ដឹងថាអ្នកណាជាអ្នកស្វាគមន៍កីឡាកររុកនេះបាទដើមឡើយបងប្អូនផុសនៅក្នុង Facebook យ៉ាងច្រើនដែលលើកចំចំឈ្មោះថាមានអេលីតសានពេជ្រសម្បត្តិឈុតសេរីវ៉ាន់ថងបាទមានធុនវណ្ណាមានឃឹមបូរ៉ាបាទប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍ខ្លាំងគឺឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិបាទឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិប៉ុន្តែបើតាមការផុសរបស់លោកមុលនេះថាតាពិតយើងចង់ដាក់ទៅពេជ្រសម្បត្តិក៏ប៉ុន្តែលោកគ្រូពេជ្រសុផាន់គាត់ចរចាចង់បានវាយកង់ចេញមួយរៀមបាទវាយកង់ចេញមួយរៀមអញ្ចឹងហើយការចរចានេះគេអត់មកទេគេអត់វាយទេវាយកង់ចេញមួយរៀមបាទហើយដល់ឡែកចុងក្រោយនៅថ្ងៃទី23បាទទី23ខែកុម្ភៈ2024នេះច្បាស់ការហើយអ្នកដែលចូលខ្លួនមកជំនួសឬក៏ត្រូវស្វាគមន៍ជាមួយនឹងអ្នកបដាលដែលមានចំណាត់ថ្នាក់ឬក៏កម្រិតលេខ2ប្រចាំប្រទេសថៃគឺឡាណាមូលេនោះគឺនៀកមាសបាទនៀកមាសបន្ទាមមានជ័យខឹមបូរ៉ាបាទខឹមបូរ៉ាសម្រាប់ខឹមបូរ៉ាខ្ញុំគិតថាប្រហាក់ផែលនេះដូចបើសង្ឃឹមជាមួយនឹងយុធិនទៀតហើយបងប្អូនបាទដូចយុធិនដែរប៉ុន្តែអ្វីដែលបូរ៉ាមានពិសេសជាងគឺបូរ៉ាមានទាំងទាត់មានទាំងកាយមានទាំងបោះជង្គង់មានទាំងម៉ាត់បាទនេះជាប្រៀបរបស់បូរ៉ាហើយអ្វីដែលដូចគ្នាអ្នកទាំងពីរនេះគឺបូរ៉ាគាត់មានចំហឆ្វេងដូចគ្នាដែរបាទបូរ៉ាគាត់មានចំហឆ្វេងហើយឡាណាមូលេកហ្នឹងក៏គាត់មានចំហឆ្វេងប៉ុន្តែឆ្វេងរបស់ឡាណាមូលេកគាត់ទទួលស្គាល់គាត់ទាត់ធ្ងន់មកត្រង់ធូនប៉ុន្តែបូរ៉ានេះវិញបោះជង្គង់ហើយទាត់ហ្នឹងក៏ស្នៀតក្នុងការទទួលដៃគូហ្នឹងក៏មានគ្រប់គ្រាន់ដែរមានន័យថាមានការរងមានការកិច្ចអីគឺរហ័សរហួនហើយបូរ៉ាអ្វីដែលបូរ៉ាអាចមានប្រៀបខ្លាំងនឹងបកកការគ្រោះថ្នាក់ខ្លាំងគឺកែងរបស់បូរ៉ាអាចនឹងធ្វើឲ្យឡាណាមុនលេកនឹងបែកឬក៏អាចនឹងត្រូវសន្លប់កថាបានដែរប៉ុន្តែបើឲ្យឡាណាមុនលេកវាយបូរ៉ាសន្លប់មិនអាចទេសម្រាប់គូនេះខ្ញុំគិតថាឱកាសយើងឈ្នះច្រើនទោះបីជាអ្នកឯងកម្រិតលេខ2លេខ1ណាមកពីណាក៏ដោយប៉ុន្តែការប្រកួតបែបគុនខ្មែរនៅលើទឹកដីខ្មែរអញ្ចឹងអាវុធដែលយើងមានគឺយើងមានច្រើនជាងគេនេះបើតាមខ្ញុំតាមដានទៅលើការប្រកួតរបស់ឡាណាមុនលេកណាមែនទេឡាណាមុនលេកនេះនៅស្រុកថៃស្ទើរតែអត់មានគូប្រកួតទេបងប្អូនស្ទើរតែអត់មានគូប្រកួតទេឥឡូវនេះគាត់ដើរប្រកួតតែនៅខាងក្រៅឯងអញ្ចឹងយើងដាក់ខឹមបូរ៉ាទី1ភាពចាស់ទុំរបស់ខឹមបូរ៉ាទទួលបានទី2ស្នៀតប្រយុទ្ធដល់គ្រោះថ្នាក់របស់បូរ៉ាអាចទទួលបានអញ្ចឹងការប្រកួតនេះសម្រាប់ខ្ញុំខ្ញុំឃើញថាបូរ៉ាមានលទ្ធភាពឈ្នះដល់ 70% បាទដល់ 70% ហើយការប្រកួតនេះបើមិនមានការប្រែប្រួលទេបងប្អូនជម្រាបជូនបងប្អូនឲ្យហើយទៅគឺវានឹងប្រព្រឹត្តទៅនៅថ្ងៃទី9បាទថ្ងៃទី9ទៅថ្ងៃសៅរ៍ឬក៏ថ្ងៃទី10បាទបើអត់ទាន់ច្បាស់ទេថ្ងៃអាចថ្ងៃ10ឬក៏ថ្ងៃ9ខែ3ឆ្នាំ2024នៅកម្មវិធីបោះតូតូកដែលរៀបចំឧបត្ថម្ភដោយភេសជ្ជៈបើកម្លាំងគ្រុឌបាទដែលមានក្រុមហ៊ុនវឌ្ឍនៈប្រូវរីជាអ្នកឧបត្ថម្ភអញ្ចឹងការប្រកួតនេះនឹងប្រព្រឹត្តទៅបើមានអីប្រែប្រួលទេឡាណាមូលេកនឹងជួបខឹមបូរ៉ានៅទឹកដីប្រទេសកម្ពុជាខែក្រោយបាទខែក្រោយហើយអ្វីដែលខ្ញុំកាត់សម្គាល់យើងឃើញថាវារឿងរញ៉េរញ៉ៃបន្តិចការរៀបចំមួយនេះមានន័យថាម៉េចយើងណាត់ថ្ងៃគេហើយប៉ុន្តែនៅខាងយើងខ្លួនឯងនេះមិនទាន់រកកីឡាករណាដែលត្រៀមទទួលរួចរាល់អញ្ចឹងវាធ្វើឲ្យការត្រៀមខ្លួនរបស់កីឡាករយើងមានបញ្ហាបាទហើយតតកខ្ញុំគិតថាมันគួរណាបកកំហុសបន្ថែមតិចទេពីព្រោះតតកមានសមត្ថភាពយកកីឡាករល្អមកគួរតែរៀបចំខ្លួនឲ្យបានល្អបន្តិចកុំឲ្យពញាបញ្ញាប់ពញាបញ្ញាប់ពេកហើយកុំឲ្យធ្វើតម្រូវតាមគេយើងតម្រូវទៅតាមរបស់យើងដោយសារយើងជាម្ចាស់ផ្ទះយើងជាអ្នករៀបចំយើងស្រូបតាប់យើងជាអ្នកមានលុយជួលមកអញ្ចឹងបើអ្នកឯងមិនព្រមព្រៀងតាមលក្ខខណ្ឌរបស់យើងកុំតន់យកមកណាកុំឲ្យដូចមុនឬតគេដោយសារគេមានញឹកគេទៀងថ្ងៃនេះបានថ្ងៃនេះគេទៀងថ្ងៃនោះបានថ្ងៃនោះទាំងដែលកីឡាករខ្លួនឯងមិនទាន់ជាពីរបួសណាខ្ញុំមិននិយាយទៅក្រោយវិញទេអញ្ចឹងសូមឲ្យទៅមុខទៀតមានការប្រកួតលើមុខទៀតមុននឹងយកគេមកបានមុននឹងណាត់គេបានសូមណាត់ខ្លួនឯងសិនណាត់កីឡាករខ្លួនឯងសិនតើ
dương tiêm khuôn hồi nơi cả lá co dương miên tiêm sầm rạp kê hồi nơi nè hồi xong mùi tiết của mọi miền ca chloi chlong ấy chan pê từ lơ bản đai sang công Facebook bù bù phi xa khá về thư ấy bà bò đó cách chan được phía bao dương đôi khi đây đôi chi thang dương rụt dương kịch ấy đang việt cô từng dây này không nâng tê nè nung niêm dương chỉ nè cục cồng cam thi nung niêm dương chỉ nè đắc nom cam thi mùi giang na của dương chơi chơi kia là khẳng nông tây nông tư mà chăm tập phó ơi nè này phải ca điểm đam đặc cái lá co luôn anh ha rút kịch rút ấy ấy nè đọt luôn đọt ấy nhẹ nhai ấy mà chăm dây chân tới bằng phồn anh ấy chỉ ca vô khơi mặc chống đi chân bằng phồn vô khơi bằng nát tất ta mà rộng bằng phồn tư xâm rạp chống cứ vô khơi bằng nâng bà dương trong ở miền ca bằng cuộc mũi đài lo cha cậu cá cứ dương miền ca tiêm túc lẹ cả nạ trầm trời cho ba lo ở miền màu chập chai bà này bùi ca chai lưới cứ chai lưới cứ miền cầm nọt vừa dừng chặt thì chạy tới admin còn tập hiệp vừa bắt bỏ đào cắt chân tập hiệp dừng tiết anh đang bị sai á bóng bầu sai chẳng ngờ sập rập nhóm miền tại bộ phận đang bóng bầu miền cao khơi mập nát xong chui comment nơi hàng cao mà bóng bầu này chia sai bậc chỉ cao khơi mập nhóm để bóng bầu nữa con bật sân chỉ bóng bầu pin chặt tam đan phù ở miền xong chui cho subscribe hay chui comment bắt đầu mặt tây vừa bỏ phù ở miền tham đi đồng pika bạc quân mới đi bà con chan bóng bầu group liền.